ឲ្យបងប្អូនមើលបាទនេះលាប់អីយ៉ាសាក់ផ្លែនេះដែរមួយទេតំណាំអូអូផ្លែដើមទីទីស្អាតខ្លាំងហើយលក់លក់ផ្លែចាដាំបែកឡើងទៅតាមតែគឺអាចារ្យទឹកទៀតនេះឡើងទៅមេឃហ្នឹងជាវិញតងគួរក្តាមមកអត់ខែងងទៅពេលជ្រងមានតកាអត់ខ្លាយដាប់ចានកាចានអត់ចាំងអត់កាន់ពុទ្ធិមកដើមបាត់ខ្លាជីកជីកអត់កាលមកហ៎តាមកាស្មៅងោដល់